ទីប្រជុំជនបាត់ដំបងនៅឆ្នាំ1907តាំងពីយូរយារណាស់មកហើយក្រុងបាត់ដំបងមានទីតាំងនៅត្រង់ដដែលគ្រាន់តែផ្លាស់ប្ដូរបន្តិចបន្តួចប៉ុណ្ណោះគឺលាតសន្ធឹងតាមត្រើយខាងឆ្វេងនៃស្ទឹងសង្កែតាំងពីភាសីស្រាខាងត្បូងកំផែងរហូតដល់គល់ព្រែកមហាទេពកាលនៅឆ្នាំ1907បាត់ដំបងជាទីប្រជុំជនតូចមានផ្លូវថ្នល់តែមួយស្របតាមដងស្ទឹងអ្នកស្រុកសង់ទីលំនៅរប៉េតរប៉ូតសងខាងផ្លូវថ្នល់នេះអ្នកប្រាជ្ញបារាំងឈ្មោះដេឡាប៉កបានមកធ្វើទស្សនកិច្ចនៅបាត់ដំបងកាលពីឆ្នាំ1880បានសន្និដ្ឋានថាទីប្រជុំជនបាត់ដំបងមានប្រជាជនប្រហែល 2,500 នាក់ហើយគេអាចចែកទីក្រុងបាត់ដំបងនៅពេលនោះជាពីរសង្កាត់គឺសង្កាត់មុខកំផែងនិងសង្កាត់ផ្សារស្វាយប៉ៅអំពីសង្កាត់មុខកំផែងនៅត្រៃខាងលិចនៃដងស្ទឹងសង្កែខាងត្បូងទីប្រជុំជនមានកំផែងធ្វើអំពីឥដ្ឋបូកបាយអបណ្ដោយ720ម៉ែត្រគឺពីត្រង់ផ្លូវបំបែកទៅបៃលិនមកទល់នឹងមន្ទីរប្រៃសណីសប្តាហ៍ថ្ងៃហើយមានទទឹង480ម៉ែត្រគឺពីផ្លូវលេខ1ដល់ក្រោយពន្ធនាគារសប្តាហ៍ថ្ងៃនៅខាងត្បូងកំផែងត្រង់ផ្សារលើសប្តាហ៍ថ្ងៃមានរោងបិទស្រារបស់លោកស្រីពិភៈហើយតាមដងស្ទឹងហូរហែទៅទិសខាងជើងមានផ្លូវថ្នល់មួយកាត់មុខកំផែងនិងកាត់ទីប្រជុំជនមកដល់ត្រង់ជ្រុងអាគ្នេយ៍នៃកំផែងផ្លូវថ្នល់បែកជា2គឺមួយស្របតាមជើងកំផែងមួយទៀតបែកទៅមាត់ស្ទឹងទៅជួបផ្លូវទី1ជាផ្លូវធំនៅអូតាគមនៅមុខខ្លងទ្វារទី2ខាងកើតនៃកំផែងមានផ្លូវពីរកាត់ទៅទឹងភ្ជាប់ផ្លូវស្របកំផែងនិងផ្លូវមាត់ស្ទឹងមុខកំផែងជាសង្កាត់លំនៅឋានរបស់អភិជនមានផ្ទះថ្មនិងផ្ទះឈើសង់លាចម្រុះគ្នារកេតរកូតឥតសណ្ដាប់ធ្នាប់ប្រជិតគ្នានៅក្បែរថ្នល់ហើយផ្ទះភៀកច្រើនសង់ចុះជ្រៅទៅក្នុងស្ទឹងគឺជើងសសរក្រោយនៅក្នុងទឹកតែម្ដងនៅតាមមុខកំផែងមិនមានផ្ទះនៅខាងលិចផ្លូវទេព្រោះផ្លូវនេះស្របគៀកនឹងកំផែងណាស់នៅជាប់នឹងផ្លូវស្របកំផែងពីត្បូងទៅជើងអ្នកដំណើរអាចសង្កេតឃើញផ្ទះសំខាន់ៗដូចជាផ្ទះលោកមហាថៃផ្ទះផ្សារអភ័យលឿមនិងផ្ទះថ្ម3ជាន់មួយខ្នងសម្រាប់ទទួលភ្ញៀវកិត្តិយសដែលអ្នកស្រុកសម័យនោះនិយមហៅថាទឹកខ្ពស់មកដល់មុខខ្លងទ្វារខាងជើងខាងកើតមានទីធ្លាស្រឡះដែលអ្នកស្រុកតែងតែនាំគ្នាយកផលិតផលរបស់ខ្លួនមកលក់ដូរហើយនិយមហៅថាផ្សារមុខកំផែងនៅខាងកើតផ្សារនេះនៅតាមមាត់ស្ទឹងមានទៀមចិនលក់ទំនិញផ្សេងផ្សេងបើយើងចុះផុតពីផ្សារនេះទៅជាសង្កាត់រដ្ឋបាលដែលមានសាលាអំភើដែលគេហៅថាជាសាលស្រុកសាលាខ្វែងជាតុលាការនិងប្រៃសណីទូរលេខ
នៅមុខវត្តសង្កែត្រើយខាងលិចមានផ្ទះបណ្ដែតទឹកដែលគេហៅថាផែជាទីសម្រាប់ស្ត្រីក្នុងកំផែងចុះមកងូតទឹករាល់ពេលល្ងាចសូមបញ្ជាក់ថានៅមុខកំផែងត្រង់ខ្លោងទ្វារទាំងពីរទាំងសងខាងខាងលិចស្ទឹងទាំងខាងកើតស្ទឹងអ្នកស្រុកមិនដែលហ៊ានសង់ផ្ទះទេពីព្រោះវាចំមុខកំភ្លើងធំដែលតាំងនៅក្នុងកំផែងសង្កាត់មុខកំផែងចប់ត្រឹមអូរមួយនៅចន្លោះកំផែងនិងវត្តដំរីសដែលហូរពីវាលស្រែទៅស្ទឹងសង្កែហៅថាអូរតាគំតាគំជាឈ្មោះចៅវាយស្រុកស្រែអន្ទាក់តាំងពីមុនខុនថិនទៅទៀតគាត់បានយកដំរីមកបញ្ជាន់ដីឲ្យទឹកហូរកុំឲ្យលិចលង់ស្រែគាត់ក៏ប៉ុន្តែអ្នកខ្លះនិយាយថាការគាត់ធ្វើចៅវាយស្រុកគាត់បាននាំកូនស្រុករបស់គាត់មកជួយជីកអូរនេះធ្វើជាគូទឹកពាត់ជុំវិញកំផែងក៏ប៉ុន្តែបើតាមយើងដឹងអូរតាគំនេះជាប់ជាហូរហែទៅអូរសន្តីច្រាបក្រសាំងរហូតដល់បឹងខ្នាឈើទាលសង្កាត់ផ្សារស្វាយប៉ោបើយើងឆ្លងស្ពានឈើមួយកាត់អូរតាគំតាមផ្លូវតែមួយនៃទីក្រុងចាប់ពីនេះទៅផ្ទះច្រើនតែសង់ខាងកើតថ្នល់តាមលក្ខណៈដដែលគឺផ្ទះដាក់បាយទៅក្នុងស្ទឹងដែលជាទម្លាប់មួយខុសក្បួនអនាម័យផ្ទះមានច្រើនណាស់តែយើងអាចសង្កេតឃើញនៅខាងមុខវត្តដំរីសខាងលិចថ្នល់ផ្ទះលោកភក្តីពាណិជ្ជយ៉ាងនៅខាងកើតមានផ្ទះចឹកជុយដែលជាធនាគាររឹករបស់លោកម្ចាស់ជាអ្នកបោះប្រាក់ប៉ែសម្រាប់ចាយនៅបាត់ដំបងហោះពីនេះបន្តិចទៅត្រង់ផ្នែកសាធារណការមានផ្ទះលោកអតីតព្រះក្លាំងពុកដែលជាចៅហ្វាយស្រុកមង្គលបុរីនៅក្បែរស្ពានដែកខាងកើតថ្នល់មុខរោងកុនសង្កែសប្ដថ្ងៃមានគឺស្ថានពាណិជ្ជកម្មសំខាន់មួយដែលអ្នកស្រុកហៅថាហាងរ៉ូសែលកាលដើមរ៉ូសែលលក់តែគ្រឿងកំពេចកំពុកទេតែក្រោយមកខ្លះជាហាងធំលក់តាំងពីសំពត់អាវចានក្បានរហូតដល់កំភ្លើងគ្រប់រំសេវរ៉ូសែលនេះជាជនជាតិអាឡឺម៉ង់មានកូនប្រុសម្នាក់ឈ្មោះស៊ីសងដែលអ្នកស្រុកនិយមហៅថាស៊ីសងស៊ីសងមកដល់ត្រង់សន្តាគារអង្គរសប្ដថ្ងៃមានអ្នកតាចិនមួយនៅមាត់ស្ទឹងហើយផ្លូវមួយមកពីវាលស្រែសម្រាប់អ្នកស្រុកនំក្របីមកផឹកទឹកគេហៅកន្លែងនេះថាកំពង់ក្របីនៅកំពង់ក្របីនៅខាងក្រៅបន្តិចមានបនស្រីពេស្យាមួយកន្លែងហោះពីកំពង់ក្របីទៅមានទៀនចិនលក់ទំនិញតតរហូតដល់ទីផ្សារសប្ដថ្ងៃដែលកាលនោះគ្រាន់តែជាវាលស្រឡះសម្រាប់អ្នកស្រុកលក់ផលិតផលរបស់ខ្លួនតែប៉ុណ្ណោះនៅក្បែរនេះនៅក្រោមម្លប់ស្វាយមួយយ៉ាងធំមានរោងប៉ោដែលជាល្បែងស៊ីសងម្យ៉ាងទើបមានពាក្យថាស្វាយប៉ោរហូតមកដល់សពថ្ងៃនេះសូមបញ្ជាក់ថានៅសម័យលោកម្ចាស់គេអាចជក់អភានឬលេងល្បែងស៊ីសងបានតាមចិត្តនៅតាមរោងល្បែងដែលមានបងភេស៊ីជូនលោកម្ចាស់បើយើងដើរហួស
ផ្សារស្វាយប៉ោទៅខាងជើងចំនួនផ្ទះថយចុះបន្តិចម្ដងបន្តិចម្ដងហើយនៅមុខមាត់ពិភពគេឃើញមានផ្ទះខាងលងសៀមដែលជាផ្ទះឈើប្រក់ស្បូវនៅត្រង់ទីប្រសពមុខព្រែកមហាទេពនិងស្ទឹងសង្កែមានទីសំចតកប៉ាល់ដែលមកពីបាក់ព្រាយើងឆ្លងព្រែកមហាទេពតាមស្ពានតូចមួយដែលរទេះគោមិនអាចបោកកាត់បានទេនៅខាងជើងព្រែកមានស្ថានកុងស៊ុលបារាំងដែលគេសម្គាល់បានពីចម្ងាយដោយសារដងកាយយ៉ាងខ្ពស់បង្ហូតទុនជាតិបារាំងពណ៌ខៀវសក្រហមហួសពីស្ថានកុងស៊ុលបារាំងនេះទៅគឺភូមិអ្នកស្រុកធម្មតាហើយនៅខាងកាត់ស្ទឹងក៏ជាភូមិអ្នកស្រុកមិនមានទីប្រជុំជនធំដុំនោះទេអំពីការលក់ដូរនៅសម័យលោកម្ចាស់សកម្មភាពពាណិជ្ជកម្មក្នុងខេត្តមានលក្ខណៈទន់ខ្សោយណាស់នៅទីផ្សារអ្នកស្រុកនាំផលិតផលរបស់ខ្លួនមកលក់ដូរដោយដាក់សំដិលផ្ទាល់នឹងដីឬមានរានតូចៗសម្រាប់លក់បបរនំនេះផ្សេងៗនៅទីផ្សារមិនដែលមានលក់សាច់គោតោះតែសោះគេច្រើនតែបេះផ្លែឈើស្លឹកឈើយកមកលក់បន្លែដែលដាំបានមានតែតាមរដូវហើយក្នុងនោះគេលក់សាច់ក្រពើជាអចិន្ត្រៃយ៍ជាមួយនឹងត្រីនៅតាមផ្ទះចិនមានលក់គ្រឿងឧបភោគបរិភោគផ្សេងផ្សេងគេមិនឃើញមានហាងលក់គុយទាវនិងកាហ្វេនោះទេចំណែកទឹកកកក៏មិនទាន់មានលក់ដែរតែលោកយាយអូចដែលជាម្ដាយរបស់គាត់ជាអតីតស្រីរបាំគាត់អាចចូលនៅក្នុងកំផែងបាននោះបានអះអាងថានៅផ្ទះលោកម្ចាស់មានម៉ាស៊ីនធ្វើទឹកកកដែលមានយួនប្រុសម្នាក់ជាអ្នកកាន់កាប់គេធ្វើទឹកកកសម្រាប់តែគ្រួសារលោកម្ចាស់និងចែកញាតិមិត្តខ្លះតែប៉ុណ្ណោះនៅតាមទៀនចិនក៏មិនទាន់មានហាងកាត់ដេរខោអាវឬហាងកាត់សក់នោះទេគេឃើញមានផ្ទះពីរលក់ថ្នាំចិនសែនៅពេលនោះគេមានថតរូបដែរតែដោយមិនមានអគ្គិសនីគេថតតែនៅខាងក្រៅផ្ទះតែប៉ុណ្ណោះចំពោះអ្នកស្រុកអាចជួលចិនឲ្យទៅថតដល់ផ្ទះតែប្រដាប់ថតពេលនោះធំហើយពិបាកលើកចុះឡើងណាស់មានតែអ្នកធំអ្នកមានទេដែលបានថតរូបព្រោះគេយកឈ្នួលថ្លៃពេកអ្នកស្រុកមិនសូវហ៊ានថតទេព្រោះយល់ថាម៉ាស៊ីនថតអាចស្រូបយកឈាមមនុស្សធ្វើឲ្យមនុស្សមានអាយុខ្លីហើយគេអះអាងថាអ្នកដែលបានថតច្រើនតែស្លាប់ប៉ុន្មានខែក្រោយគ្រប់គ្រប់គ្នាអំពីផ្ទះសំបែងលំនៅឋាននៅសម័យលោកម្ចាស់ប្លែកពីយើងសពថ្ងៃច្រើនដែរគំរូផ្ទះដែលមានសម័យនោះច្រើនតែបាត់អស់ទៅហើយផ្ទះដែលជាលក្ខណៈសម្គាល់នៅពេលនោះគឺផ្ទះម្យ៉ាងដែលមានដំបូលខ្ពស់ស្រួចហៅថាផ្ទះខ្មែរផ្ទះខ្មែរគឺជាផ្ទះរបស់រាសាមញ្ញផ្ទះខ្មែរមានដំបូលចោតយ៉ាងខ្លាំងហើយមានហប់មុខហប់ក្រោយនិងហប់នៅចុងជើងខាងក្បាលដំណេកគ្មានហប់ទេផ្ទះខ្មែរមានរនាបក្រាលពីរថ្នាក់សពថ្ងៃផ្ទះខ្មែរបាត់អស់រលីងទៅហើយក្រៅពីផ្ទះខ្មែរដែលជាលក្ខណៈពិសេសចំនួនដើមគេ
េក៏ឃើញមានគំរូផ្ទះផ្សេងៗដូចជាផ្ទះរោងដោលដែលជាផ្ទះដែលមានសសរ3ជួរហើយដំបូលមានហោជាងតូចមួយបើគ្មានហោជាងគេហៅថាជាផ្ទះក្រចោមអ្នកស្រុកមិនសូវធ្វើផ្ទះក្រចោមទេព្រោះគេថាសក្តិមិនដល់ផ្ទះរោងឌឿងខុសប្លែកពីផ្ទះរោងដោលត្រង់មានសសរ4ជួរហើយមានហោជាងធំជាងម្យ៉ាងទៀតផ្ទះរបៀបរោងឌឿងដែរតែមានដំបូលពីរថ្នាក់របៀបដូចដំបូលព្រះវិហារគេហៅថាផ្ទះខសងគេច្រើនតែធ្វើកុដិឬសាលាជាផ្ទះខសងនៅបាត់ដំបងនៃពេលនោះមានផ្ទះថ្មតិចតួចណាស់គេអាចក្រឡៃផ្ទះថ្មតាមបែបសម័យតែគេធ្វើផ្ទះឈើដែលមានក្បួនខ្នាតទៀងទាត់ពីបុរាណហើយគេមិនដែលបំភ្លៃមួយផ្ទះដោយសពថ្ងៃនោះទេខ្មែរធ្វើផ្ទះផុតពីដីមានសសរជាចន្ទល់តែនៅពេលនោះមិនមានសសរតម្កល់ឥតទាល់តែសោះចំណែកចិនច្រើនរស់នៅក្នុងផ្ទះទៀមផ្ទាល់ដីចំណែកយួនចូលចិត្តធ្វើផ្ទះមានដំបូលកាត់ហៅថាផ្ទះកន្តាំង